សូមគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមិត្តទាំងអស់គ្នាជាទីមេត្រីខ្ញុំកិត្តិច្រើនសកលកញ្ញានិងគ្រូសាស្ត្រតលំហែកាយយ៉ាងមានក្តីសុខជីវិតប្តីប្រពន្ធរបស់តារាចម្រៀងអុកសកលកញ្ញានិងស្វាមីជាជីវិតគូដែលមនុស្សគ្រប់គ្នាតែងប្រាថ្នាចង់បានព្រោះថាប្តីប្រពន្ធមួយគូនេះតែងតែបង្ហាញសេចក្តីស្រឡាញ់និងភាពកក់ក្តៅក្នុងគ្រួសារឲ្យគ្នាទៅវិញទៅមកយ៉ាងផ្អែមល្ហែមបើទោះជារវល់ការ
ដែលធ្វើឲ្យแฟนๆលួចច្រណែននោះឡើយហើយក្នុងពេលថ្មីៗនេះឆ្លៀតពេលសម្រាប់ពីការងារនឿយហត់បន្តិចតារាស្រីរូបនេះព្រមទាំងស្វាមីនិងកូនបាននាំគ្នាទៅលំហែកំសាន្តជាលក្ខណៈបែបគ្រួសារតូចមួយមើលទៅពិតជាមានភាពសាមញ្ញតែពិតជាបានបង្ហាញថាពួកគេមានស្នាមញញឹមយ៉ាងរីករាយនិងមានសេចក្តីសុខខ្លាំងណាស់ ជាមួយគ្នានេះដែរក្រនតែឃើញไอดอลនិងគ្រូសាមានសុភមង្គលក្នុងគ្រូសាខ្លាំងបែបនេះមានแฟนៗមិនតិចនោះទេចាំញញឹមបិទមាត់មិនចិត្តព្រោះថាកាលណាបានឃើញไอดอลដែលខ្លួនស្រឡាញ់មានក្តីសង្ឃជួបបុរសល្អចេះថ្នាក់ថ្នមបែបនេះក្នុងនាមជាអ្នកគ្រប់គ្រងក៏សប្បាយចិត្តដូចគ្នាផងដែរ គូបញ្ជាក់ផងដែរថាកាលពីប៉ុន្មានថ្ងៃមុនក៏មានរឿងរ៉ាវមួយចំនួនតាក់ទងនឹងអ្នកនាងអុកសុគន្ធកញ្ញាដោយឪពុកបានបង្ហោះសារថាអ្នកនាងមិនស្គាល់ឪពុកខ្លួនតែយ៉ាងណាមិញសុគន្ធកញ្ញាក៏មិនបានបកស្រាយវែងឆ្ងាយនោះទេព្រោះមិនចង់មានរឿងកាន់តែធំដុំចាអត់ខ្វល់រឿងអ្វីច្រើននោះទេអ្នកនាងអុកសុគន្ធកញ្ញា នំស្វាមីនិងកូនប្រុសជាទីស្រឡាញ់ដើរលេងកំសាន្តលក្ខណៈគ្រួសារយើងឃើញថាពិតជាពោពេញទៅដោយសុភមង្គលខ្លាំងមែនទែនទោះមានរឿងអ្វីកើតឡើងក៏ដោយការពិតនៅតែជាការពិតចាតើប្រិមិត្តយល់យ៉ាងណាដែរសូមចូលបញ្ចេញមតិម្នាក់មួយចាហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា